មិនដែលមនុស្សក៏មុំមានកូនទេតែមានគូមិនមានកូនហើយមិនមែនចេះអត់គ្រូទេតែមានគ្រូមិនចេះតែឥឡូវវាអស់តម្រេះនេះដែលថាអីអាកូនណាកើតមុនម៉ែហើយហ្នឹង ណា កូនស្លៀកខ្លីផងដែរ9ម៉ែខ្លីដែរទៀតហ្នឹង ណា ម៉ែខ្លះខ្លីដែរហ្នឹងនោះគ្នានោះកូន ណា និយាយថាសម័យឯងមិនគិតសម័យមើលទៅសម័យពីមុនបើឯងនិយាយថាសម័យពីមុនសម័យពុទ្ធស្លៀកខ្លីចុះពុទ្ធគេឲ្យលុតដំស្លៀកវែងនោះចំផងនោះដែរគេឲ្យជួបចាស់ចេះដោះមួកដោះកន្សែងពីលើក្បាលជាដង្ហែលិតជង្គង់ជំពះផងដែរម៉ែគេក៏ដូចម៉ែយើងដែរគ្រូគេក៏ដូចគ្រូយើងដែរគ្មានម៉ែណាទៅបដៅកូនអាក្រក់ទេអូសអញកលិបសឯងមិនកលិប កណា សណាកលិបសដូចគ្នាស្គាល់សអ្នកក្រគេល្អប្រពៃសអ្នកមាននោះអី ថ្ងៃដែលពុំយើងរងចាំហើយនាងក៏ជាស្នេហ៍ខំញ៉ែមកច្រើនឆ្នាំតស៊ូពីក្ររហូតដល់រហាមទូបងឈួតឬជាក៏មានអូនក្បែរប្រានបងសូមសារភាពក្នុងថ្ងៃនេះបងអស់លទ្ធភាពហើយចិញ្ចឹមរូបនារីបងសូមបាយបាយមិនស្ដាយមិនស្រណោះបងអង្វរអង្វរកុំស៊ីច្រើនពេកបងសូមអង្វរទប់អារម្មណ៍មិនជាប់បេះដូងលោតញ័រថ្ងៃនេះថ្ងៃអ្វីប្រាប់បងផងបងមិនធ្លាប់ចាំងទុំរៀបចំឲ្យយើងជាគូគប់អូនជាប្រពន្ធតែបងទុំអូនដូចត្រសូមជុំបេះដូងមួយនេះផងតាបានទេយើងមាននិស័យបានក្រាបបាតដល់កំទេ កាលស្រឡាញ់គ្នាដំបងពេលគេស៊ីបាយឯងឆាបទៅគេសោះថាបាយឆ្ងាញ់នៅពេលណាដែលបានលឺសំឡេងយើងស៊ីបដើនិយាយបដើគេថាបាយឆ្ងាញ់ហើយផ្អែមទៀតតែនៅពេលណាដែលស្រឡាញ់គ្នាយូរយូរទៅឯងឆាបទៅគេកំពុងអាស៊ីបាយគេសួរឆាបមកធ្វើអីគេកំពុងអាស៊ីបាយលឺសំឡេងយើងចឹងគេលេបបាយមិនចូលទេគេអួលបាយឯងលឺសំដីនឹងមួយម៉ាត់មកឆ្អែត ចែចែ ចា រូបរាងស្អាតដូចចែឯងអញ្ចឹងណាខ្ញុំមិនជឿថាចែឯងអត់មានប្តីទេចែ មេអត់មានទេមកខ្ញុំមិនយល់ មិនបានមិនយកចែឯងអត់ចង់កក់ក្ដៅទេអី ជួតអីនៅម្នាក់ឯងគ្រាន់មានអាវពាក់ដល់បានពីរនាក់សូម្បីតែអាវតំណក៏មានចាប់ខ្លួនផង ម៉ែថាខ្ញុំអាយុ30មែនប៉ុន្តែគាត់អត់ឲ្យដើរទៅជួបអ្នកណាទេ អីល្មិញអញ្ចឹង ព្រោះក្រុមអត់តន់ហាមាត់ក្រុមយើងនៅល្អអញ្ចឹងគាត់ឲ្យដើរឆ្វេងឆ្វាយទេព្រោះប្រុសឥឡូវចូលចិត្តបោកស៊ីក្រុមពេក អូនឃើញហើយបងឈរលិចតតាមផ្លូវហេតុអ្វីហើយប្រពៅមិនយកដៃបាំងអាសូហើយតទូលោកហើយតប៉ិនពងស្មាំងមិនយកហើយអីបាំងអូនខ្មាំងគេខ្លាំងណាស់ហើយអូនខ្មាំងគេណាស់ហើយ នាង ចា ថ្ងៃនេះមីករោភ្លីងនេះ មិនក៏រកភ្លេងបង នាងឯងដាំបាយនោះថ្ងៃនេះ មួយខែនេះខ្ញុំដាំល2ដងហី អូដាំល2ដងមួយខែ ចា Thank you.